អគ្គនាយកនៃនគរបាលខេត្តព្រះសីហនុបានចេញសេចក្តីថ្លែងការណ៍ថាក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុបានបញ្ជាក់នៅលើផេកផ្លូវការរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាក់នៅលើផេកផ្លូវការរបស់សម្តេចកាលពីល្ងាចថ្ងៃទី7ខែធ្នូឆ្នាំ2021នេះថាសម្តេចបានណែនាំមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុត្រៀមថវិកាសម្រាប់ទិញវ៉ាក់សាំងកូវីដ-19ចំនួន1លានដុល នៅក្នុងដំណាក់កាលដំបូងដើម្បីចាក់ជូនដល់អ្នកធ្វើការនៅកន្លែងដែលមានហានិភ័យខ្ពស់និងអ្នកដែលមានហានិភ័យនោះមួយលានដូចាក់បានត្រឹមតែមនុស្ស50ម៉ឺននាក់តែប៉ុណ្ណោះព្រោះម្នាក់ត្រូវការចាក់ពីដងនៅក្នុងពេលយើងមានប្រជាជនរហូតដល់16លាននាក់ទាំងចាស់ទាំងក្មេងដែលនៅក្នុងនោះអាចមានមនុស្សប្រមាណ10លាននាក់ត្រូវចាក់វ៉ាក់សាំង កូវីដ-19នេះផងដែរសម្ដេចក៏បានបញ្ជាក់បន្ថែមទៀតថាក្នុងស្ថានភាពដែលកម្ពុជានៅតែក្រខង្វាក់ខ្វះខាតថវិកាសម្រាប់ទិញបន្ថែមនាយកបានណែនាំរដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុឲ្យពិភាក្សាគ្នាជាមួយនឹងដៃគូអភិវឌ្ឍន៍ទាំងទ្វេភាគីទាំងពហុភាគីដើម្បីស្វែងរកជំនួយបន្ថែមមកដល់ប្រជាជនសម្ដេចតេជោហ៊ុនសែនក៏បានសង្ឃឹមថាដៃគូអភិវឌ្ឍន៍នឹងផ្ដល់ជំនួយដល់
ាច់វត្ថុត្រៀមថាវិការសម្រាប់ទិញ2ទៅ3លានដុល្លារបន្ថែមទៀតសម្រាប់ដំណាក់កាលបន្តទៀតផងដែរទន្ទឹមនឹងការប្រកាសដំណឹងដ៏ល្អពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានេះផងដែរលោកអង្គញាលេខនវត្រាដែលជាបុគ្គលមួយរូបធ្លាប់ជួយដល់សង្គមជាពិសេសគឺរដ្ឋាភិបាលជាច្រើនដងច្រើនសារមកហើយការពីលកន្លងទៅនោះនៅក្នុងពេលកម្ពុជាកំពុងតែត្រូវការវ៉ាក់សាំង COVID-19 ដោយដែលសម្ដេចបានមានប្រសាសន៍ខាងលើហើយនោះលោកអង្គញាលេខនវត្រាលោកក៏បានប្រកាសនៅលើករណី Facebook របស់លោកថានឹងត្រៀមឧបត្ថម្ភថវិកាប្រាក់ចំនួន1លានដុល្លារក្នុងការចូលរួមទិញវ៉ាក់សាំងនេះផងដែរលោកអង្គញាលេខនវត្រាបានរៀបរាប់ដូចនេះថាខ្ញុំបាទនឹងក្រុមគ្រួសារត្រៀមបរិច្ចាគនៅថវិកាជូនសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចំនួន1លានដុល្លារដើម្បីទិញវ៉ាក់សាំងចាក់ជូនប្រជាពលរដ្ឋងាយរងគ្រោះសូមឲ្យប្រទេសយើងឆ្លងផុតនៅទុក្ខលំបាកមួយនេះបាទនេះជាការលើកឡើងរបស់លោកអង្គញាលេខនវត្រាផងដែរហើយគឺជាការប្រកាសជាអង្គញាទី1ដែលបានប្រកាសបរិច្ចាគនៅថវិកាចំនួន1លានដុល្លារជូនទៅដល់សម្ដេចក្នុងការទិញវ៉ាក់សាំងបាទចូលរួមទិញវ៉ាក់សាំង COVID-19 នេះផងដែរបាទសូមសរសើរមែនទែនចំពោះលោកអង្គញាលេងនៅវត្រាផងដែរបាទជិតខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងជា Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា